លះបង់គ្រួសារកាត់កោតែស្នាភិសតភិសតជួបមុខជាដើមនិងយើងជាកូនប្រពន្ធនឹងជាអ្នកអាសាលើអ្វីដែលប្រពន្ធលោកបានផ្ដល់មកឲ្យកូនល្អកូនស្នាប់ម៉ែឪនេះពុទ្ធបរិស័ទល្អស្នាប់ប្រមូលមានព្រះសត្វល្អស្នាប់ប្រមូលមានគ្រូនេះពជាពលរដ្ឋល្អគឺជាពជាពលរដ្ឋមួយដែលចេះគោរពព្រះស្មានជាប្រណេះជាកូនល្អគឺជាកូនមួយដែលស្រាប់ទៅម៉ែទេសត្វល្អមានសត្វមួយល្អនៅព្រះប្រអិយាវាជារឿងមួយជាន់ប្រទេសដែលជាជាយករបស់យើងនិស្ស័យដែលយើងតែចេះប្រើប្រឡាក់កុំការគេកោតទេតែកោតពីយើងទៅអ្នកតាយើងតាលើការកោតប្រាញ់ពីពលរដ្ឋយើងដែរជាកម្មឡើងអំពីការដែលយើងមិនកោតប្រាញ់ពុទ្ធបុគ្គលសាងមិនកោតប្រាញ់យាតាវិតាមិនកោតប្រាញ់ទូជាចារិយាទេគឺជាឲ្យយើងទៅអបមានការបរំនៅតែដែរយើងទៅអបមានតឡាញ់លើគបតពណ៌តឡាញ់លើការវិជ្ជាតឡាញ់ដល់ផងលើប្រសាលលើនេះក៏មានតឡាញ់ចិត្តទុំនិយាយថាគឺមកពេលវិលយើងចិត្តដល់ហើយតែយ៉ាងទៀតព្រោះតែមួយតែជានៅក៏បានជឿមកដល់ផងដែរតាមបានទុយប្រាប់ហើយថាដែលទីមណ្ឌលវិបស្សនាទៅដល់កំចាត់ដោយដែលបានបកកើតទីកណ្ដាលរហូតមកបានឃើញនៅសមត្ថផលក៏ដូចជាគ្រឿងសំឡងចេញចេញដែលបានដកដាលតាំងពីបកកលាព្រមទាំងបន្ទប់សម្រាប់ណាស់អត្រៃរបស់លោកយាយដំណាសំរុំនេះគឺមានការបកប្រែរហូតដល់លោកយាយមួយចំនួនដែលខានមកមួយរយៈហើយស្ដាប់តែមកព្រឹកញាក់ហើយធ្វើបានល្អប្រកាសលឿនតែមិនលឹកស្មានដល់ខានមកតែមួយរយៈពេលផ្លៃសោះផ្លៃច្រើនបើយើងចិត្តទីពេលវេលានៃការធ្វើបកហើយក៏ចិត្តទីសន្ទុះនៃការសាងសង់នោះគឺលឿនទាំងអាគារមកទៅលេដូចយាយណាទៅត្រជាក់ល្អស្លាក់មុខមាត់ស្ដាលទាំងចលកាសទាំងដីសាលាទាំងកំនូល្អពេញចិត្តហើយទាំងអាគារព្រមទាំងបូជិត្រពេជ្របានជាមុនដើម្បីកម្មវិធីបានវគ្គវាប្រសនាម្ដងម្ដងកុំឲ្យវាអៀនព្រះឲ្យបងម្ដងម្ដងគឺយើងកុំឲ្យមានការវិបាកទៅទៅផលអត់មានទេហើយធ្វើសំណងថ្ងៃខាងមុខនឹងក៏មានលុយដែរអញ្ចឹងមិនចំណើខាតតែជាពីសំណងទេសិនគេឲ្យយើងមកធ្វើហើយគេឲ្យសងគេបន្តបន្តយើងជាធ្វើទៅជាបានលុយនោះជាសងវាបន្តយើងតែបើយើងលុយទៅកោពងលុយនោះលុយអត់ដែរមានទេបើថាបងកថាយើងបន្តបន្តកថាចង់បានទេលុយនេះសោតតែមកវាអស់ហើយបើថាសងលុយសងកាទៅណាមកធ្វើហើយទៅតែបើដូចចាំបានលោកកាជាបណ្ដាប្រឹកមិញមកសាក៏មានប្រសាសន៍ថា
វាសត្វតែជានិស័យអ្វីអ្វីកើតឡើងនៅទីមណ្ឌលកងសាលានេះសត្វតែការដោយសារបុណ្យឬការស្ម័គ្រចិត្តរបស់តែគាត់ក៏ស្ម័គ្រចិត្តមកធ្វើមិនមានណាទៅជាប់ជុំមកនេះគាត់ពេញចិត្តធ្វើចិត្តក៏ប្រាកដអស់ចិត្តធ្វើនេះគាត់នឹងដូចនៅជាយ៉ាងសមកត្រូវគូគំរូចន្លោបងគ្រូចដាក់បំលើទៅគាត់យ៉ាងណាដាក់បំលើមកទៀតមកក៏ដាក់បំលើហើយមកអសនៈនៅលយេគាត់ស្រឡាញ់តែអីអត់ស្រឡាញ់ណាស់អីបងគ្រូចាំណាស់ແຮງໃດໃຫ້ແບກຄວໃດເດໃຫ້ເອົາຕາມີສະພີເມືອມາດັກຂາຍ6ອາຕາປ່ວຍເຈົ້າປະເທີກາປະມັດຈັ່ງຢີ້ເຈົ້າເຈົ້າຫຼາຍນາຄວຫາຕົວເດອັນມັນບໍ່ເຈົ້າຈັ່ງວ່າສະຫຼັດຕະຄວຍແລະທີນີ້ຄືການລາໄດ້ບໍ່ກະສາສາອອກແລະມີການປະຄັດປະຄອມຈະຈົບຈະຈູອອກທີນີ້ອັນນີ້ຫັ້ນແລະລະການລາໄດ້ຄວບານជាការលះបង់ការលះបង់ដល់ជំនឿទាំងអស់គ្នាអញ្ចឹងតាមអ្នកធ្វើនៅតែពេញចិត្តធ្វើយ៉ាងទៅអ្នកមិនធ្វើអានឹងជារឿងបុគ្គលនេះខ្លួននេះគ្រប់បានគុសលនេះក៏អត់មានណាប្រកបប្រកបយ៉ាងណាទៅតែយើងមកពេញខ្លួនយើងទេព្រោះចិត្តនេះល្អស្អប់ឡើងមានណាចាយណាទេគឺមានតែយើងធ្វើខ្លួនយើងយើងមិនធ្វើក៏បានខ្លួនយើងក៏អត់ខ្លួនយើងទៅយើងធ្វើបានខ្លួនយើងទៅតែគាត់ប្រាយចេះគាត់ចាក់ខ្លួនហើយទៅមិនគោប្រាយយកទៅយកទៅប៉ុណ្ណឹងនេះវាជាសច្ចៈនៅខាងក្រោមច្រើនបន្តបន្ទប់ខាងលើទលាយទៅទលាយជាងខាងក្រោមទលាយជាងខាងក្រោមប៉ុន្តែបើយាយទៅយាយយាយចាក់ចាក់ទោះទលាយដំណើរមិនក៏ដោយកំឡាំងទៅរួចត្រង់លើក្រោមមកនៅក្រោមស្រួលតែចាំហើយកិច្ចការទូទៅទាំងអស់នេះសូមជម្រាបជូនអញ្ចឹងហើយសម្រងថ្ងៃខាងមុខនេះជម្រាបជូនខ្លះខ្លះថាយើងមានសម្រងកសាង2ទី1យើងកសាងសាលាវិបស្សនាខាងមុខនេះគឺសាលាវិបស្សនាចាស់ដែលត្រុតត្រោមនឹងរើធ្វើថ្មីហើយសម្រងទី2យើងកសាងនៅខឿនមាត់ទន្លេនោះកសាងប្រពុតនៅប្រពុតបដិមាសម្ពុះ6ម៉ែត្រនៅមាត់ទន្លេហើយយើងក្រោយពីការបំពេញបន្ទោសសមិទ្ធផលដែលបានសាងសង់រួចរាល់មួយដំណាក់នេះហើយយើងសិក្សាវិបស្សនារយៈពេល10ថ្ងៃចាប់ហើយប្រហែលជាចុងខែ12ហើយយើងចាប់ដើមរើសាលាណាចាប់ដើមរើសាលាចាស់នោះហើយសាលាចាស់នោះបើយើងគិតពីទៅវេលាវាចិត្ត20ឆ្នាំហើយសាលាចាស់សាលាជឿនោះហើយសាលាជឿនោះក៏កើតឡើងដោយសទ្ធាជ្រះថ្លាពុទ្ធបរិស័ទយើងនឹងដែរអត់មានទៅកើតឡើងពីអ្នកណាទេខ្លះនាំគ្នាមកជួយកម្លាំងខ្លះជួយសំតរៈណាដោយលោកតាជាគំសងណាត្រង់គ្រួសារបងប្អូនកាលហ្នឹងគឺបាត់ថ្ងៃធម្មជាតិគឺមិនព្រៀងទុកព្រៀងទុកតែស្មាគាត់តែមានមតិយោបល់បន្តិចបន្តិចដើម្បីស្លៀកទេវលាដែលលោកអ៊ំកែងជាគាត់មិនទាន់ត្រង់ជើញមកឬក៏គាត់កំពុងតែមានភារកិច្ចមិនទាន់ហើយអញ្ចឹងហើយជំរាបជូនហើយនិយាយខាងតកែប្រមិញទៅអស់តកដាលហ្នឹងនិយាយខាងតកែវិញទៅសល់តកដាល1ទៅវិញ
ហើយនិយាយពុតម្ដងនៅទាំងអស់ប្រហែលនៅដល់ចាប់វគ្គ10ថ្ងៃទៀតកាន់តែល្អប៉ះនិយាយតារាមួយនៅឯតែតែឆ្លោមឲ្យទៅវិញដែរតោះឯលោកយាយខាងបាត់ដបនោះតើថ្ងៃ10បានទៅណាបាត់ដបមិនសតិគេបាត់គេចក្រាពោចពោះអង្គតែដំបដាសនៃត្រីកាជាព្រមទាំងព្រោះតាហាក់ការីដែលមានវត្តមាននៅក្នុងមហារោងក្នុងកម្មវិធីបន់សុពោឡងនៅអរណបលិកក៏ដូចជាសិក្ខាគិរសាលាដែលនៅប្រព្រឹត្តទៅនៅថ្ងៃនេះហើយកម្មវិធីជាដំបូងគឺយ៉ាងប្រកាសអាត្មាគៀតសូមប្រកាសនៅសមាជិកកណៈកម្មាធិការដែលមានវត្តមាននឹងអញ្ជើញចូលរួមក្នុងកម្មវិធីបន់ហើយគណៈកម្មាធិការគឺដែលមានវត្តមានក្នុងទីនេះមានប្រកាសណាអត្តបទកិត្តិយសនៅក្នុងកម្មវិធីក៏ដូចជាម្ចាស់នៃសមិទ្ធផលបឋមនៅក្នុងទីមណ្ឌលទាំងនេះគឺលោកអង្គផៃតំម្ដងសនេត្រីកាជាដែលកំពុងតែមានវត្តមាននៅទីនេះហើយទីទៀតនិយាយនឹងបានឃើញមកគាត់ហើយនឹងបានស្ដាប់នៅសាស្ត្ររបស់គាត់នៅពេលបន្តិចទៀតហើយតំមានការជឿចូលរួមទីសណ្ឋាលោកយីលោកតាទីបណ្ដាខេត្តឬជាតកែវឬជាភ្នំពេញហើយស្ទេតវតីមួយចំនួនដែលជាសកលផងដែរហើយពិសេសក៏បាសិកាសិកេដែលគាត់ជឿមកតាំងពីសាររដ្ឋមកភូមិបន់ដល់បានព្រះសាបានកសាងនៅសំណួរឬជាសមិទ្ធផលមួយចំនួនក្នុងទីមួយនេះហើយនៅក្នុងគណៈពេលនេះដើម្បីដំណើរការកម្មវិធីតែជាដំបូងដើម្បីកំឲ្យខាងពេលសូមរដ្ឋនីយមន្តប្រកាសណាជាគណៈសព្ទ័យនៅតាមវិការសព្ទឿនរដ្ឋនីយមន្តឡើងការមហារងខាងមុខនេះណាកិត្តិយសពីព្រះអង្គ